ជម្រាបសួរបងប្អូនហើយសូមអរគុណដល់បងហើយវណ្ណៈនិងលោកប្អូនដែលបានសួរសុខទុក្ខខ្ញុំដល់នឹងទីពេកអំពូកបាអន្តរជាតិដែលបាននាំអំណោយដើម្បីជួយសម្រួលដល់ការលំបាករបស់ខ្ញុំដែលមានការចូលរួមពីអាយដំលោកទីពេកបងប្អូនជាថ្ងៃទាំងអអសូមអរគុណក្រុមគ្រួសារខ្ញុំមានរៀបដៃដល់ដើម្បីអរគុណដល់បងប្អូនហើយវណ្ណៈដែលជាមនុស្សដែលខ្ញុំអត់ដែរបានជួបអត់ដែរបានស្គាល់ពីមុនសោះនិងដែលជាគុណប្អូនមានមុនមកពីចេះក៏អត់ដែរបានស្គាល់ដែរដែលបានជាគោប្រមុខនោះនៅថាវិការមួយចំនួនដើម្បីមកជួយខ្ញុំនឹងគ្រួសារការលំបាកនេះហើយក៏ដើមហេតុតពងនោះគឺខ្ញុំចង់មកពីទួសកែក្បែរផ្ទះចាស់ខ្ញុំដើម្បីថាទៅយកប្រពន្ធចេញញ៉ាំការនៅកន្លែងគួយកណ្ដាលនោះខ្ញុំក៏ទឹកទឹកតែមានកូនលាក់ឡានរត់តាក់ស៊ីនោះគឺដើម្បីអែបចតហើយមានអ្នកប្អូននោះណាវាលេងទូរស័ព្ទដល់ឡានចាប់ខាងវាក៏ចិត្តតបគូឡានគេហើយក៏វាដួលនៅខាងមុខខាងស្ដាំដៃខ្ញុំហើយខ្ញុំក៏ចាប់ប្រាណតែចាប់ប្រាណទៅមានម៉ូតូសវឹងមានមនុស្សចាស់ទុំវ័យ42ឆ្នាំដូចអត់អើផងទៅតាមខ្ញុំដឹងអត់មានពាក្យមួយទៀតតែជិះមកទៀតគឺឡានខ្ញុំនៅខាងស្ដាំហើយខ្ញុំចាប់រាំងហើយដល់ចឹងទៅក៏ខ្ញុំក៏ឃ្លេឡានហុកឡានហុកទៅនៅពេលដែលខ្ញុំរត់ងាកទៅកូតមកឆ្វេងទៅក៏ដូចដល់ចឹងវិញទៅស្ទៀងពីវៃគ្រឿងវាស្រែកអូអាចិនបុកគេបុករេះគេដួលហើយអត់ទទួលខុសត្រូវអាចិនហើយវាយកមកវាវៃគេចកឡានខ្ញុំចកវៃហើយខ្ញុំក៏ទៅរាក់ទៅចកថាអូនហើយខ្ញុំថាអូនមិនមកវៃឡានពូចឹងហើយវាអាមួយទៀតហក់មកវៃយកវៃយកខ្ញុំបែកឈាមរហូតអលឹងចង់ស្រោបហើយខ្ញុំក៏គិតថាបើឲ្យខាងសមត្ថកិច្ចជួយដល់បើទៅអត់មានអ្នកណាជួយខ្ញុំក៏complain ទៅមុខក៏ complain ទៅមុខទៅហើយក៏ហើយគេមានប៉ះគៀម៉ូតូមួយនៅខាងមុខដែលខ្ញុំក៏ complain ហើយគេអត់ងាកហើយគេអត់មានបុកទេតែប្រហែលជាគៀមតិចនៅពេលដែលខ្ញុំរេកិច្ចពីពួកនឹងវាគប់ឡានខ្ញុំពីមុខពីក្រោយណាហើយខ្ញុំក៏បើកទៅហើយក៏ជួបប្អូនស្រីម្នាក់ហើយខ្ញុំក៏និយាយថាអូនជួយពូផងពូវាយឈាមហើយគេវាយពូគេចោលថាពូចិនចឹងខ្ញុំក៏បើកកិច្ចទៅហើយតាមនឹងមកខ្ញុំក៏រស់ឲ្យទៅមានផ្លូវតូចផ្លូវអត់មានមនុស្សខ្ញុំបើកទៅអហូទៅដល់ទីដែលចំក្រោយនឹង
ខ្ញុំវាស្រវាំងពេកនៅពេលវាវាយបែកឈាមអូឈាមពេញឡានអស់វាវាវាយអាមួអូយនោះវាយមុខខ្ញុំបែកនៃវាយវាក់ឈ្មោះអង្គើទាំងមិនទាំងដកហើយចឹងទៅខ្ញុំស្រវាំងខ្ញុំថាខ្ញុំប្រឹងប្រឹងខ្ញុំថាបើខ្ញុំស្លាប់ក៏ខ្ញុំក៏ស្លាប់មកទៀតខ្ញុំនឹកប្រពន្ធនឹកកូនខ្ញុំហើយខ្ញុំទៅខ្ញុំចង់ទៅទៅឲ្យធ្វើមកឲ្យដល់តាំងចិត្តឲ្យដល់ទៀតមានតែពុនខ្ញុំទេអរឡាក់ក៏ស្លាប់នឹកទៀតអញ្ចឹងអរកើតហេតុប៉ុណ្ណេះអរគុណលោកគ្រូច្រើនលោកគ្រូកុំកុំជួចិត្តពេកហើយពេលដែលប្រជាជនគាត់បានមើលសារហ្នឹងគាត់នឹងយល់អំពីស្ថានភាពតកើតហេតុហ្នឹងឯងលោកគ្រូហ្នឹងហើយខ្ញុំយកគាត់ហ្នឹងហើយវាយលោកគ្រូចង់សម្លាប់លោកគ្រូតែ